ត្រុតសិកជនជាទីមេត្រីសម្រាប់ព័ត៌មាននៅពេលនេះគឺបកព័ន្ធទៅនឹងផលិតកម្មຂະຫນາດໃຫຍ່នៅក្នុងប្រទេសកូរ៉េខាងត្បូងគឺ Big Hit Music បានផ្ការឆ្លោយតបទៅនឹងរបាយការណ៍មួយចំនួនដែលបញ្ជាក់ពីការប្រេឆេទចូលបម្រើយោធារបស់ជីនសមាជិក BTS ផលិតកម្មຂະໜາດໃຫຍ່របស់កូរ៉េខាងត្បូង Big Hit Music បានចេញការឆ្លើយតបទៅនឹងរបាយការណ៍របស់ប្រព័ន្ធផ្សព្វផ្សាយមួយចំនួនដែលចោទប្រកាន់ពីការប្រេញឆេទចូលបម្រើយោធារបស់ជីនសមាជិក BTS <coughs> คณะចាក់ស្ដែងការប្រេញឆេទច្បាស់លាស់មិនទាន់មានឡើយ ន <Nee> េះតាមការចេញផ្សាយរបស់សារព័ត៌មាន All Kpop នៅថ្ងៃទី24ខែវិច្ឆិកាឆ្នាំ2022យោងតាមរបាយការណ៍របស់ប្រព័ន្ធផ្សព្វផ្សាយមួយបញ្ចេញនៅថ្ងៃទី23ខែវិច្ឆិកាម្សិលមិញនេះ បានលើកឡើងថាលោកជីនក្រុងនឹងចុះឈ្មោះចូលយោធានៅថ្ងៃទី13ខែធ្នូខាងមុខនេះនៅមជ្ឈមណ្ឌលបណ្ដោះបណ្ដាលមួយដែលមានទីតាំងនៅតំបន់យិនឈិនឆ្លើយតបទៅនឹងរបាយការណ៍ខាងលើផលិតកម្ម Big Hit Music បាននិយាយថាយើងមិនអាចបញ្ជាក់ពីដំណ in លម្អិតទាំងនេះបានទេនៅពេលនេះយើងសុំការយោគយល់ ការឆ្លើយតបនេះត្រូវបានគេមើលឃើញថាខាងផលិតកម្ម Big Hit ហាក់មិនទាន់បដិសេធលម្អិតណាមួយដើម្បីឲ្យមានភាពច្បាស់លាស់ឡើយខណៈកាលពីដើមខែនេះលោក Jin បានបញ្ជាក់នៅក្នុងបណ្ដាញសង្គម Weverse ថាលោកត្រូវបានចាត់តាំងឲ្យចូលមូលដ្ឋានតបនៅជូមុខ